ខ្ញុំឈ្មោះសៀកបេរជនាគឺជានិស្សិតឆ្នាំទី4នៃវិទ្យាស្ថាន CO ខ្ញុំក៏ជាបុគ្គលិកបម្រើការងារនៅវិទ្យាស្ថាន CO ផងដែរហើយក៏ធ្លាប់ជាបេក្ខជនអ្នកបន្តវេនដែរខ្ញុំក៏បានរីកចម្រើនហើយនេះគឺជាឱកាសល្អរបស់ខ្ញុំខ្លាំងមែនទែនដែលខ្ញុំមានឱកាសឡើងនៅក្នុងថ្ងៃនេះដើម្បីបង្ហាញទៅលើផែនការអាជីវកម្មរបស់ខ្ញុំដែលខ្ញុំទន្ទឹងរង់ចាំយូរមកហើយនៅក្នុងថ្ងៃនេះចា៎បច្ចុប្បន្នគឺខ្ញុំធ្វើខាង marketing នៅក្នុងវិស័យទានីសម្រាប់អាជីវកម្មរបស់ខ្ញុំគឺតាក់ទងជាមួយនឹងរចនា Fashion Boutique ដែលយើងផ្ដោតទៅលើការរចនាម៉ូដសម្លៀកបំពាក់នារីតាក់ទងជាមួយគំនិតអាជីវកម្មហេតុអីបានជាខ្ញុំចាប់យកគំនិតអាជីវកម្មមួយនេះដោយសារទី1បុព្វហេតុធំបំផុតគឺកត្តាគ្រួសារដោយសារតែម៉ាក់របស់ខ្ញុំគឺគាត់លក់សម្លៀកបំពាក់នារីគឺមានរយៈពេល10ឆ្នាំយូរមកហើយហើយខ្ញុំក៏មានបងស្រីគាត់ជាជាងរចនានិងកាត់ម៉ូដសម្លៀកបំពាក់ដែរអញ្ចឹងដោយសារតែខ្ញុំឃើញកត្តានេះគឺខ្ញុំចង់ combine ពីរនឹងចូលគ្នាទៅជាអាជីវកម្មមួយដែលអាចបម្រើជូននូវសេវាកម្មជូនដល់អតិថិជនបានយ៉ាងល្អហើយមានប្រសិទ្ធភាពហើយម្យ៉ាងវិញទៀតគោលដៅធំបំផុតដែលខ្ញុំហ៊ាន business នៅវិទ្យាស្ថាន CEOគឺខ្ញុំចង់កែប្រែអាជីវកម្មរបស់ខ្ញុំពីលក្ខណៈគ្រួសារទៅជាលក្ខណៈស្តង់ដារដែលអាចទទួលយកបានដូច្នេះហើយទៅធ្វើឲ្យខ្ញុំសម្រេចចិត្តនៅក្នុងការរៀបចំនៅផែនការអាជីវកម្មនេះគឺធ្វើឲ្យខ្ញុំមានទស្សនៈវិស័យឃើញថាគឺចង់ឲ្យ brand ខ្ញុំគឺក្លាយជា brand មួយដែលនាំមុខគេនៅក្នុងប្រទេសកម្ពុជាទៅលើការរចនាម៉ូដសម្លៀកបំពាក់ស្ត្រីដែលមានប្រសិទ្ធភាពភាពស្អាតស្អាតក៏ដូចជាភាពថ្លៃថ្នូរផងដែរហើយសម្រាប់បេសកកម្មរបស់ខ្ញុំគឺខ្ញុំនឹងផ្តល់ជូននូវការរចនាម៉ូដសម្លៀកបំពាក់តាមរយៈជំនាញបច្ចេកទេសម៉ាស៊ីនទំនើបជូនដល់អតិថិជនដែលមានតម្លៃរបស់យើងចា៎វិទ្យាស្ថាន CEO សូមទទួលស្វាគមន៍សិស្សនិស្សិតមកទទួលការបណ្ដុះបណ្ដាលនៅវិទ្យាស្ថាន CEO ថ្នាក់បរិញ្ញាបត្រគ្រប់គ្រងវិជ្ជាកម្មអន្តរជាតិសិស្សនិស្សិតដែលមកសិក្សានៅវិទ្យាស្ថាន CEO នឹងទទួលបានការបំពេញឲ្យក្លាយជានិស្សិតឆ្នើមបុគ្គលិកឆ្នើមអ្នកដឹកនាំឆ្នើមសហគ្រិនឆ្នើមនិងក្លាយជាអ្នកមានក្នុងវ័យ30ឆ្នាំ